ពីព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2015ម្សិលមិញលោកសៀងបូរិនប្រធានមន្ត្រីកសិកម្មរាជធានីភ្នំពេញនិងការិយាល័យផលិតកម្មបសុព្យាបាលរាជធានីភ្នំពេញបានចុះសហការជាមួយនឹងក្រុមជំនាញធ្វើការណែនាំប្រជាពលរដ្ឋនៅក្នុងភូមិព្រែកធំ1សង្កាត់ក្បាលកោះខណ្ឌច្បារអំពៅពីការចាក់វ៉ាក់សាំងការពារជំងឺទាំង3ប្រភេទរបស់សត្វពាហនៈលោកសៀងបូរិនបានឲ្យដឹងថាការចុះណែនាំនឹងចាក់វ៉ាក់សាំងការពារជំងឺអុតក្តាមសត្វទឹកនិងបុកខ្យល់ទៅលើសត្វគោនិងក្របីមិនយកប្រាក់កម្រៃពីប្រជាពលរដ្ឋនោះទេលោកថាការចុះណែនាំនឹងចាក់វ៉ាក់សាំងនេះពេលនេះគឺជាយុទ្ធនាការដំបូងនៅក្នុងខណ្ឌច្បារអំពៅដែលសរុបមានសត្វគោចំនួន730ក្បាលហើយសត្វគោដែលចាក់វ៉ាក់សាំងរួចមានចំនួន200ក្បាល